កម្ពុជាឈ្នួលរបស់រុស្ស៊ីសមអន្តរកម្មជាថ្មីម្ដងទៀតហើយដោយស្នើសុំទៅกระทรวงកាវិជាតិរបស់ប្រតិមាអំណាចនេះឲ្យបញ្ជូនកងអង្គភាពអតិខិតដើម្បីជួយអន្តរកម្មវិញ រុចចូលទៅទីក្រុងបាក់មូតឲ្យបានក្រុមទីហ៊ានស៊ីឈ្នួររបស់ក្រុម PMC ត្រូវបានរៀបកម្មកថានៅតែបន្តបាត់បង់កងទ័ពរបស់ខ្លួនយ៉ាងសម្បើមនៅដំបានបាក់មូតដូវរុញឲ្យក្រុមនេះបញ្ជូនសញ្ញាអាសនម្ដងទៀតហើយទៅភាគីក្រសួងការវិជាឫស៊ីគឺសុំអន្តរាគមន៍ជាបន្ទាន់ក្នុងការបញ្ជូនទបពីសេសឬទបអតិខិតនៃក្រសួងការវិជាឫស៊ីដូចជាទបឆាត់យងជាដើម ដើម្បីចាប់យកឲ្យបានទីក្រុងម៉ាកមូតការប្រកាសនេះត្រូវបានផ្តល់ព័ត៌មានដោយអ្នកនាំពាក្យនៃកងតពអ៊ុយក្រែននៅភ ieck ខੰកៅប្រតិ thy ហើយត្រូវបានបណ្ដាញផ្សាយព័ត៌មាន UN I A N និងសារព័ត៌មាន Euro Mandate Express ជොបផ្សាយໃນថ្ងៃទី10ខែមេសានេះដែលលោកង៉មពាក្យអង្គភិបកងតពអ៊ុយក្រែន Zherih Cherivatsky បានបញ្ជាក់ថារុស្ស៊ីនៅពេលនេះនៅតែ សម្រោគវីយចូលបាក់មូនប៉ុន្តែវីយរលចូលมันមានសភាពលឿននោះទីគឺយឺតយឺតហើយថិតក្នុងចំណិតនៃការកាត់ផ្តាច់របស់កងទ័ពអ៊ុយក្រែនទៀតផងនៅខ្សែត្រៀមខ្លះនោះហើយការវីយរលរបស់ក្រមទានស៊ីឈ្នុលវិញនៅក្រុមដោយការអន្តរាគមន៍ខ្លះពីកងទ័ពនៃក្រសួងកាពីជារុស្សីនៅពេលនេះគឺប្រឈមមុខនឹងការបាត់បង់សពយុវវុធនិងកម្លាំងតបរបស់ខ្លួនយ៉ាងជឿនជាថ្មីម្ដងទៀតហើយ តាម segreika បានដឹងថាកម្លាំងតបរបស់រុស្ស៊ីដែលរាប់ទាំងក្រុមទាហានស៊ីឈ្លុលនោះគឺបាត់បង់នៅបែកមុខនោះពីមួយថ្ងៃមាន300នាក់ទៅ400នាក់ដោយសានតិការុលចោលឲ្យចំខ្សែត្រៀមដល់រងមុំរបស់កងតបពូក្រែនមកដល់ពេលនេះគេពំដឹងថាក្រុមទាហានស៊ីឈ្លុលនេះវាចូលទៅដល់ភ ieckandal នៃបាក់មូតនៅឡៅនោះទីក្រាន់តែមីតបរបស់ក្រុម TNS ជំនួសនោះគឺលោក Gen Geni Brigusin បញ្ចេញរូបភាពថាគាត់កំពុងឈោនៅលើលឺតផ្នែកមួយនៃបាក់មូតហើយថាន់នៅកណ្ដាក្រុងបាក់មូតទៀតផងតែការពិត អ៊ុក្រែនច្រានចោលចម្ពោះព័រមៀនរបស់លោកយ៉េនហ្គេនីប្រីគូសិនដែលចាត់ទុកថាបេកមូតនៅពេលនេះក្រុមទាហានស៊ីឈ្លួររបស់រុស្ស៊ីនិងទួបរុស្ស៊ីស្ថិតនៅក្នុងផ្នែកឆ្ងាយបំផុតនៅកណាទីក្រុងបេកមូតនៅឡាវនោះទីលោកបានកត់សម្គាល់ថាការបាត់បង់សាភពីវុតនិងសាច់ទួបរបស់ក្រុមទួបស៊ីឈ្លួរនេះរួមទាំងក្រុមទួបក្រសួងការពីជាតិរុស្ស៊ីនោះបាននាំឲ្យក្រុមទាហានស៊ីឈ្លួរគឺលោកយ៉េនហ្គេនីប្រីគូសិនមិនបញ្ជាក់ ការរបស់ក្រុមនេះបានបញ្ជូននិខិតទៅកាន់ក្រសួងការបរទេសដើម្បីសុំអន្តរាគមន៍បន្ទាន់នៃការបន្តទប់របស់រុស្ស៊ីប៉ុន្តែលើកនេះក្រុមនឹងលោក Grigosin សុំតបឆ្លាត់យោងតែម្ដងឬកំពុងអតិគិតដើម្បីវាយចោលឲបានទីក្រុង Bakhmut មកដល់ពេលនេះការប្រយុទ្ធគ្នានៅ Bakhmut វាឈានចូលដល់6ខែទៅហើយចាប់តាំងពីផ្ទុះឡើងនៅខែកញ្ញាមកដល់វិជាស្ថានសិក្សាសង្គ្រាម ISWU មានមូលដ្ឋាននៅទីក្រុង Vasen Town មើលឃើញថាការថប់ថយរបស់កម្លាំងតបនេះក្រុម Wagner Group នេះគឺប្រហែលថ្ងៃចុងក្រោយនេះនៅពេលដែរប្រព័ន្ធកំភ្លើងធំរបស់រុស្ស៊ីក៏ថប់ថយបាញ់ចោលទៅភៀកគីរបស់អ៊ុយក្រែនជាមួយនឹងការបង្កប្រតិបត្តិការតបអាកាសក៏ថយចុះទៀតផងដូច្នោះ Wagner Group ទីហ៊ានស៊ីឆ្លូនេះมันតានចូលដល់ចំណុចដែលខ្លួន ប៉ុនប៉ងចូលអប់រំទីសម្បីនៃចំណឹកកណ្ដាលនៃបេកម៊ូតក្រៅនោះវិជាស្ថានសិក្សាសិក្រៀមបានល្បីល្បាញទាតថាបេកម៊ូតដែលស្ថិតនៅក្នុងតំបន់ដូនែកភីកខាងកើតប្រទេសនេះវិទ្យាសាស្ត្រណាស់ដែលភីកីរុស៊ីយកបាន ដោយមិនត្រូវប្រើពីយុដូចនីតិ ISW មើលឃើញថាអំឡុងមួយសัปดาห์ទី3បើបែកមូតมันធ្លាក់នៅក្នុងដៃរបស់ក្រុមទីហ៊ុនស៊ីឈ្នុលនឹងកងតពពិសេសរបស់ក្រសួងការពីជារុស្ស៊ីដែលត្រូវចោជួយអន្តរាគមនោះមានន័យថាបែកមូតត្រូវបានការពារដល់រឿងមួយរបស់កងតពអ៊ុយក្រែនហើយចាំមិនចង់វានៅក្នុងក្រុមអាចនឹងត្រូវបានក្រសួងការពីជារបស់រុស្ស៊ីអស់សេចក្តីຕົកច្រិតរបបលូពូទីនក៏ឡើងຕົកច្រិតជាពុំរួម ដែលក្រុម Western Group នៃក្រុមទិវាសីឈ្នួលនឹងអាចនឹងដកត្រឡប់ចេញពីបែកមុតវិញដោយมันចាំបាច់ឲ្យកងទ័ពអ៊ុយក្រែនដេញបាក់ទ័ពនោះទីយ៉ាងណារុស្ស៊ីប្រកាសថាខ្លួនគីនឹងសម្រាប់យកបែកមុតឲ្យបានក្នុងកលតិសានេះ ដោយមិនរងចាំការវិយរលរបស់ក្រុមទាហានស៊ីឈ្នួលនោះទីគឺសមត្ថភាពរបស់កងទ័ពរុស្ស៊ីអាចនឹងរុលចោលបែកមុតដោយកម្លាំងពិសេសរបស់ខ្លួនផ្ទៃភីកីរបស់អ៊ុយក្រែនវិញអះងថាវរៈសនាតូចមួយពិសេសរបស់អ៊ុយក្រែនបានបញ្ជូនទៅអន្តរាគមកងទ័ពរបស់ខ្លួនទៅហើយនៅពេលនេះគឺប្រហែលថ្ងៃមកនេះហើយនៅពេលនេះអ៊ុយក្រែនក៏បាញ់ សរុបក្របកំព្លឹងធំចោទទៅបែកមូតផងដែរដោយក្របកំព្លឹងធំរបស់ក្រែននេះហើយនាំឲ្យទីហ៊ានស៊ីឆ្លួររបស់លោកប្រីគូស៊ីនมันងាយរុលចូលគ្នានទីក្រុងបែកមូតបាននោះទីនៅភៀខ័នកាយប្រទេសរុស្ស៊ីគឺរបបលោកពូទីននិងលោកពូទីនផ្ទាល់បានបញ្ជាឲ្យទ័ពយ៉ាងតិចជាង200000នាក់វិយាកម្មបបានជាពិសេសគឺនៅខេតដូនយ៉ាក់នឹងនៅដំណាច់ខែមីនាកន្លងទៅនេះតែទីបំផុតมันបានសម្រាប់ 陆地。 ក្រុមអ្នកសិក្សាសង្គ្រាមមើលឃើញថារុស្ស៊ីបានបាត់បង់ទ័ពក្នុងមួយថ្ងៃមួយថ្ងៃច្រើនជាងទ័ពអ៊ុក្រែនទៅ5ដងនោះមានអ្នកថាទ័ពអ៊ុក្រែនស្លាប់មួយអ្នកទ័ពរុស្ស៊ីស្លាប់5អ្នកគឺពិបាកខ្លាំងណាស់ក្នុងការធ្វើសង្គ្រាមមានប្រៀបជាងអ៊ុក្រែននោះ ISW មើលឃើញថាទីបំផុតរុស្ស៊ីដូចជាមានតែប្រមាណប៉ុណ្ណោះនេះចំនួនទ័ពរបស់ខ្លួនសម្ប័យតែអ្នកទោសស្រ្តីនិងអ្នកទោសអ៊ុក្រិតក៏ត្រូវរុស្ស៊ីបង្ខំ អរកណ្ដាវុធចូលមកសមរភូមិផកដែរទោះបីជាពួកគេបានវឹកវើក្នុងការប្រើប្រាស់អាវុធករយៈពេលខ្លីកណ្ដៅនោះនៅសមរភូមិភៀកខាងកើតនេះការពិតសមរភូមិផ្ទុះឡើងចំនួន60សមរភូមិឯណោះទាំងនៅក្នុងខេត្តលុយហាននិងដូញែកប៉ុន្តែសមរភូមិកណ្ដៅក៏គុកនៅក្នុងខេត្តដូញែកមានសមរភូមិយ៉ាងតិចចំនួន4កំពុងប្រយុទ្ធគ្នាយ៉ាងសាហាវបំផុតដែររុស្ស៊ីប្រើប្រាស់ទ័ពយ៉ាងសម្បើមនោះជាមួយនឹងការបាញ់ស្រុចកំភ្លើងធំយ៉ាងសម្បើម ចូលទៅភៀកគីរបស់អ៊ុយក្រែនមាននៅក្នុងបែកមូតនេះជាដើមមាននៅវ៉ូលីដាមាននៅម៉ារីការមាននៅអានីជីការតែមកដល់ពេលនេះសវរភូម4ដ៏សំខាន់នេះរុស្ស៊ីមិនទាន់យកបាននោះទីដែលការប្រយុទ្ធគ្នាទាំង4សវរភូមនេះបានប្រើប្រាស់ពលីជាង6ខែមកហើយក្នុងអំឡុងនៃសង្គ្រាមចូលដល់ខែទី14នេះសេចក្តីរីការបស់សា parametri អ៊ុយក្រែនយោងតាមប្រភពរបស់ក្រសួងការវិទ្យារបស់ប្រទេសនេះបាននឹងថាទបររុស្ស៊ីបាត់បង់លើសមរភូមិហក់ចិត្ត18000នាក់ហើយហើយរថក្រោះរថពាសដែកកំភ្លើងធំប្រព័ន្ធរុកាយប្រព័ន្ធមីស៊ីលបាត់បង់សរុបទៅជាង15000គ្រឿងឯណោះបើនិយាយពីការបាត់បង់សម្ភារៈទូទៅរបស់រុស្ស៊ីគឺជាង20000គ្រឿងឯណោះតែនេះជាការបង្ហាញទួលលេខតែមួយជំហៀងម្ដងរបស់ភាគីអ៊ុយក្រែន ជាសះឯកទេសសាងសងផ្ទះត្រជិកម្មទទួលសាងសង់ទូទាំងប្រទេសបើចង់បានផ្ទះត្រជិកម្មប្រកបដោយស្តង់ដាគុណភាពបច្ចេកទេសសម័យទំនើបសូមទំញាក់តំណងតាមលេខ077 27 27 27 095 48កា8និង068 80កា9